្រីមិត្តជាទីមេត្រីមិនចាំយូរទីបំផុតលោកគ្រីថៃពើដាច់ចាត់ទម្លាយមូលហេតុពិតដែលគ្មានបទចម្រៀងថ្មីចេញនៅក្នុងផលិតកម្មចាតើមកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនបានជ្រាបដឹងហើយថាចាប់តាំងពីថ្ងៃកំឡោះតូចលឹមតិចមេងខ្លាយជាម្ចាស់ជ័យលាភីប្រឡងចម្រៀង Cambodian Idol រដូវកាលទី4រួចមកគេសង្កេតឃើញថាម្ចាស់ពានរង្វាន់រូបនេះបានបង្ហាញវត្តមានក្នុងការចូលរួមកម្មវិធីមួយចំនួននិងរៀបច្បងព្រមទាំងបានចូលរួមកិច្ចសម្ភារនៅក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ហង្សមាសថែមទៀតផងដោយឡែកងាកទៅមើលម្ចាស់ពានកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី3គឺលោកគ្រីថៃពៅបានបង្ហោះរៀបរាប់ទាំងក្តុកក្តួលថាពុកម៉ែបងប្អូនអ៊ំពូមីងរួមទាំងហ្វេនហ្វេនរបស់ខ្ញុំប្រហែលជាកំពុងរង់ចាំស្ដាប់បទចម្រៀងរបស់ខ្ញុំតែចំពោះរឿងនេះខ្ញុំមិនចង់បកស្រាយអ្វីច្រើនទេគ្រាន់តែសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងអាចចេញបទចម្រៀងពីរោះពីរោះជូនបងប្អូនស្ដាប់កំសាន្តអរគុណសម្រាប់ក្តីស្រឡាញ់អ្នកគ្រប់គ្នាបន្ទាប់ពីបង្ហោះសារបែបនេះកាន់តែធ្វើឲ្យមហាជនមានចម្ងល់ថាតើហេតុអ្វីបានជាគ្រីថៃពៅមិនមានបទចម្រៀងចេញថ្មីថ្មីដូចគេឬមួយមកពីផលិតកម្មមិនអើពើបន្ទាប់ពីមានចម្ងល់បែបនេះរួចស្រាប់តែថ្មីថ្មីនេះរូបលោកក៏បានបង្ហាប់មូលហេតុក៏ព្រោះតែបញ្ហាសុខភាពរបស់លោកដោយលោកគ្រីថៃពៅមានបញ្ហាសុខភាពដុសសាច់ច្រមុះនិងរលាកបំពង់កដែលធ្វើឲ្យរូបលោកបានសុំច្បាប់អនុញ្ញាតសម្រាកពីផលិតកម្មយ៉ាងទៀតមិនមែនមកពីផលិតកម្មមិនអើពើនិងរូបលោកឡើយតែមកពីខ្លួនឯងបដិសេធទទួលយកបទចម្រៀងពីផលិតកម្មត្រូវបញ្ជូនទៅតារាចម្រៀងផ្សេងទៀតជារឿយរឿយចាពេលនេះលោកគ្រីថៃពៅចេញមកបកស្រាយចម្ងល់មហាជនដោយលោកគឺជាម្ចាស់ពេនមួយរូបដែរហេតុអ្វីមិនឃើញចេញបទចម្រៀងថ្មីថ្មីនឹងគេនៅពេលនេះលោកបកស្រាយឲ្យថាដោយសារតែលោកមានបញ្ហាសុខភាពគឺដុសសាច់រមាស់និងរលាកបំពង់កដែលធ្វើឲ្យរូបលោកមិនអាចច្រៀងបានក៏ដូចជាទទួលនៅបទចម្រៀងថ្មីថ្មីដែលផលិតកម្មដាក់ឲ្យនោះដោយផលិតកម្មគឺគាត់ពិតជាយកចិត្តទុកដាក់ជាមួយនឹងតារាចម្រៀងប៉ុន្តែដោយសារតែលោកមានបញ្ហាសុខភាពខ្លួនឯងទើបមិនអាចច្រៀងបានហើយដូច្នេះហើយមហាជនក៏មានការយល់ច្រឡំអីចា៎អរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា